ត្រឹមថ្ងៃ7ព្រឹកថ្ងៃអង្គារទី25ខែសីហាឆ្នាំ2020ចំនួនអ្នកឆ្លងជំងឺ Covid-19 នៅទូទាំងពិភពលោកបានកើនឡើងដល់23លាន80,567,000អ្នកក្នុងនោះអ្នកស្លាប់មានចំនួន81,6514អ្នកនិងជាសះស្បើយលੰងវិញចំនួន16លាន34,7157អ្នកយោងតាមតំណែងពិគេហតម្ពរអន្តរជាតិ WHO មេធើបានបង្ហាញថាការរេដានៃជំងឺ Covid-19 នៅតាមមានសភាពស្រួយស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មី នៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនឹងស្លាប់ដោយសារជំងឺកូវីដ -19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន5.914.660អ្នកស្លាប់ចំនួន18.1094អ្នកនិងជាសះស្ប័យចំនួន3.215.849អ្នកដល់លៃប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺកូវីដ -19 គឺប្រទេសប្រេស៊ីលប្រេស៊ីលមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន3.62 7217នាក់ស្លាប់ចំនួន115451នាក់និងជាសះស្បើយចំនួន27758509នាក់ប្រទេសឆនៅចំណាត់ថ្នាក់ទី3គឺប្រទេសឥណ្ឌាឥណ្ឌាមានអ្នកឆ្លងជំងឺ Covid-19 ចំនួន3164881នាក់ស្លាប់ចំនួន58546នាក់និងជាសះស្បើយចំនួន2403101នាក់